តតស៊ូពុះពៀននឹងវិស័យសិល្បៈខ្មែរយើងណាស់គេសម្ដែងទស្សនវិជ្ជាផ្នែកខ្មែរជ្រោះមានដូចជារបាំបុរាណចំបីដងវែងល្ខោននិយាយហើយរបាំជាប្រៃសែងសែងទៀតខ្វាន់តែដងតំណែងព្រះនមមប៉ាទៅភ្លៀមណងឯងក៏អើគាត់នៅផ្ទះអបសកមូលខំគ្រួសារខ្ញុំតមូលនឹងគឺចូលចិត្តសិល្បៈបុរាណខ្មែរមែនទែនតែរឿងយឺតទៅដល់ហ្នឹងគេលេងល្ខោននិយាយចប់បានស្ដាយដែរព្រោះតែមិនជាថ្អ្វីទេពួកយើងនៅសល់ផ្ទះទស្សនវិជ្ជាសិល្បៈសែងសែងទៀតហើយផ្ទះទស្សនវិជ្ជាទីពីរហ្នឹងគឺជារបាំស្នាញ់ទនសាអងរបាំស្នាញ់ទនសាអងនេះគឺជាប្រភេទរបាំប្រជាប្រិយអត់ចម្លាយ ចំណែកទៅដំណោះស្រាយសំណួរចំណាយអីព្រៀងប្រែងដែលពាក់អាវពោះទ្រជែកហ្នឹងគឺពៀមប្រែងដែលមានឈ្មោះថាពោះរបបហ្នឹងមានដំណើររឿងវែងឆ្ងាយមែនទែនអត់បានរាយរ៉ាប់ប្រាប់ទេអធិស្ស្រ័យហើយមើលបងៗយើងមកក៏មើលបានសប្បាយចំណែកផ្ទះទស្សនីយភាពទី3ហ្នឹងគឺការសម្ដែងចបិដងវែងចបិដងវែងបានបានចូលទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកអរូបិយនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016ក្រឡេកមកមើលផ្ទះទស្សនីយភាពទី4គឺរបាំបុផាភ្នំពេញរបាំបុផាភ្នំពេញនេះគឺជាទ្រង់របាំបុរាណអូយហើយអ្នករមស្អាតណាស់បងប្អូន អងយេមန်းឃើញអ្នកកតាស្មានតែធារតាផ្ទះទូរស័ព្ទលេខទី5ដែលជាផ្ទះទូរស័ព្ទលេខចុងក្រោយគឺរបាំកង្កោបពោស័តរបាំកង្កោបពោស័តគឺជាប្រភេទរបាំប្រជាប្រិយគឺគេរចនាយកកតួយកង្កោបធ្វើជាមួកដើម្បីតំណាងឲ្យសត្វកង្កោបចំណែកឯក្បាច់រមវិញហ្នឹងគឺមានកម្លាំងហើយរស់រវើកមងចាប់អបានចាប់បានហើយមើលដល់កាសាកតេមើលចាប់ភ្នាមតอมមកផ្ទះវិញទេគឺដល់ម៉ោងដែលមានរ៉ាវ៉ាន់ឌីស្កោនហើយអូយជីវិតធ្វើម៉េចគឺថាដល់តែទាំងរបរឌីស្កោនទេគាត់គិតទៅច្បាស់ Halloween Diary តរយអនហ្នឹងគឺលក់របរ Halloween ដល់ពេញ អូយយាយធေါងតាពីតូចអត់ដែរចូលរួមវិធីបុនហារវិនទេក៏ដែរជួជើមិនគេដែរតាមប៉ាប់ម្ដាមើលរបស់ហារវិននឹងដើម្បីចាំដល់ម៉ោងដែរគេបិទទំនិញណាដែរគេឌីស្កោនមាននេះតេងបានពី3មុខដែរអើយសមត្ថភាពញាំបានតរបស់ឌីស្កោនទេ20%ហ៊ានសើតេងទៀតតេងហរ50%ពូលុយប្របាក់រងចឹងតេងអីត្រូវកត់និយាយចង់ឧតដាក់កោឯងតា